ចាបងប្អូនថ្ងៃនេះគឺយើងមកស្រស់ស្រាយនៅសួនតម្លាយក្រោយផ្ទះទៀតហើយគឺនេះខ្ញុំបានរៀបចំមុខមហូបងាយងាយសម្រាប់ជូនស្វាមីនឹងខ្ញុំណាចាពួកយើងបានមកអង្គុយនៅទីនេះចាងស្រោបក្លិនផ្កាលីលីក៏ដូចជាផ្កាឡាវិនដាចាងក៏អូបឈ្ងុយឆ្ងប់ហើយញ៉ាំបដាចិច្ចគ្នាលេងផ្ដាចាចាយូរៗម្ដងគឺពួកយើងឆ្លៀតមកលំហែកំសាន្តចេះឯងចាទាល់តែឆ្លៀតបានបងប្អូនព្រោះអីយើងរវល់ការងាររៀងៗខ្លួនប្រចាំថ្ងៃ ចាំមើទៅបរិយាកាសដូចជារួមមិត្តរបស់គេដែរបងប្អូនចាសបាយមួយបែបហើយញ៉ាំញ៉ាំហ្នឹងក៏នឹកឃើញទៅបេះបេងប៉ុចចាបេះផ្្លៀមលៀងផ្លែតដាក់ចូលមອດភ្លឹបចាចាប់បេងប៉ុចយើងគឺអត់ទាន់ទុំទេបងប្អូនចាចាប់ដើមទុំម្ដងមួយម្ដងពីរអញ្ចឹងទៅប្រចាំថ្ងៃ ចានយើងបេះជាលើកទី2ហើយមិនសមមិនសមថ្ងៃគឺមានភ្លៀងហើយថ្ងៃនេះគឺអាកាសស្ទើរល្អមែនតើចាមេឃមានកម្ដៅថ្ងៃពេញមួយថ្ងៃហើយខ្យល់ត្រជាក់នៅពេលល្ងាចចាជម្រាបសួរបងប្អូនទាំងអស់គ្នាជួបជាមួយនឹងខ្ញុំលក្ខណៈនៅប្រទេសជប៉ុនទៀតហើយចាំមុននឹងទៅសួនបល្លែក្រៅផ្ទះគឺនឹងខ្ញុំមកហាន់ដំឡូងបារាំងដូចបងប្អូនបានទស្សនានៅវីដេអូមុនគឺយើងបានប្រមូលផលដំឡូងបារាំងពីសួនបល្លែក្រៅផ្ទះរបស់យើងចាអញ្ចឹងហើយវីដេអូថ្ងៃនេះគឺនឹងខ្ញុំមកបង្ហាញជូនថាតើយើងយក ចានេះខ្ញុំចូលជិតយកមកបំពងចេះចានេះខ្ញុំអត់ប្រើជាឆ្នាំងបំពងទេចាប្រើជាខ្ទះអញ្ចេះវាស្រួយល្អជាងចាដាក់បំពងចោលទៅយើងអាចមកហាន់សាច់ក្រកចាពេលស្រង់ទលងប្រាំងចេញមកក៏យើងរុយអំបិលមកចិបបងប្អូនដើម្បីឲ្យរក្សាភាពស្រួយរបស់វាបន្តមុនពេលបំពងក៏នេះខ្ញុំមានរុយអំបិលបន្តិចដែរបងប្អូនដើម្បីកុំឲ្យវាខ្ទាតខ្លាញ់ចាយើងបានទលងប្រាំងមកមុខហើយសូមនេះខ្ញុំគាត់យកទៅសួនផ្លែក្រ ாய் ផ្ទះមុន ចាបន្ទាប់មកនឹងខ្ញុំមករៀបចំសាច់ក្រកក៏ដូចជាកៅឡាក់របស់ជប៉ុនចាមានរសជាតិឆ្ងាញ់មែនទែន lang ផ្អែមតែម្ដងហ្នឹងបងប្អូនចាហើយស្រួលបងចាប៉ុណ្ណឹងមកមហូបទី2រួយដល់ឲ្យបងប្អូនចាមួយនេះគឺជាកាចប់កៅឡាក់ចាក្នុងហ្នឹងគឺមាន2កាចប់តូចណាបងប្អូនចង់ក្មងពីជប៉ុនតាមរយៈភេកមេឡូឌីតូក្យូរបស់នាងខ្ញុំបានចាហើយមួយនេះគឺជាមហូបទី3មានខ្ទឹមបារាំងជាមួយនឹងសាឡាត់ក៏ដូចជាមឹកក្រៀមចា ចាសស្វាមីនិងខ្ញុំគាត់អ្នកជូនយកទៅសួនផ្លែក្រ ாய் ផ្ទះហើយនេះខ្ញុំមកបន្តមហូបទី4របស់យើងចាសនេះសាគូងៀតជាមួយនឹងក្តិបអលักษณ์ដែលយើងបេះមកពីចំណការថ្ងៃមុនបងប្អូនចាសនេះខ្ញុំប្រាជាមួយនឹងទឹកខ្មេះងាយស្រួលរបស់ជប៉ុនចាសលឿនបានញ៉ាំមែនទែនគ្រាន់តែចាក់ភ្លាមញ៉ាំបានភ្លែតចាសទឹកខ្មេះងាយស្រួលហ្នឹងគឺយកទៅធ្វើមហូបបានទៀតបងប្អូនបំពងមួនហើយជ្រូចពីលើចាសដូចជាឆាជូអែមក៏យើងអាចប្រាបានដែរចាសនេះរੂចជាការស្រេចហើយបងប្អូនថែមប្រទេសហិលៗតិចៗមកឆ្ងាញ់មែនទែន ចា៎វិញមានរសជាតិជូរផ្អែមប្រៃហើយស្រាច់មិនបាច់ខំគ្រឿងអីទេចា៎ជំនួយការពិសេសរបស់សិត្រីគ្រប់មុខបងប្អូនអាចចូលទៅកម្ងងតាមរយៈផេក Melody Tokyo របស់យើងខ្ញុំផងដែរចា៎កម្ងងផ្ទាល់ពីប្រទេសជប៉ុនបងប្អូនចា៎នេះខ្ទឹមបរាំងដែលយើងជួឲ្យស្ដាងហើយត្រាំទឹកកម្អរវាហាំងខ្ទឹមបរាំងនឹងគឺមានរសជាតិផ្អែមឆ្ងាញ់ ចាំមុខមហោបនេះប្រហែលជាបងប្អូនស្គាល់ហើយគឺលឿនបានញ៉ាំមែនតេននឹងខ្ញុំប្រើប្រេងខ្យងរបស់ជប៉ុនចាមកសាវសាច់ត្រីក៏ដូចជាស្គော်បន្តិចអត់ប្រើបិចេងក៏ដូចជាអត់ប្រើទឹកត្រីហើយអត់ប្រើទឹកសិយទៀតពិសេសគឺនឹងខ្ញុំអត់ប្រើអំបិលទេមុខមហោបមួយនេះហ្នឹងបងប្អូនចាល្មមឆ្ងាញ់តែម្ដងហើយនឹងខ្ញុំប្រើមកសាវឆាកោជាមួយទឹកចាចាក់ចុងក្រោយដើម្បីឲ្យវាមានភាពរលឹបរលោងមុនទៅគួរចង់ទទួលទាន ចា៎ហើយយើងត្រៀមរួចរាល់ហើយបងប្អូនចាយើងលើកមកខាងក្រោយផ្ទះហើយនេះគឺជាផ្កាលីលីដែលមានច្រាមស套បចាមានក្លិនកោបឡើងឈ្ងុយឈ្ងុយពេញចម្ការតែម្ដងបងប្អូនចាពិតគឺមានអារម្មណ៍ថាស្រស់ស្រាយមុនយើងទៅញ៉ាំណាចាយូរពេកតិចហូបអស់លើឯងតោះយើងទៅញ៉ាំទាំងអស់គ្នាចាយូរយូរម្ដងនេះគឺបានចំណាយពេលនៅសួនផ្លែក្រោយផ្ទះហើយដោយសារតែមានផ្ការីកច្រើនផង ចាគ្រាន់តែដាល់កាត់ជិតហ្នឹងកបាយៗហ្នឹងក៏ធុំក្លិនក្រអូបដែរអញ្ចឹងហើយទ្រាំមិនបានទេបងប្អូនចានេះក៏ឆ្លាតនោមគ្នាមកអង្គុយញ៉ាំនៅទីនេះឯងហើយស្ព័មៃនឹងខ្ញុំក៏ខាត់ឆុងកាហ្វេយកមកដែរបងប្អូនដើម្បីត្រៀមញ៉ាំជាមួយនឹងមុខម្ហូបអ៊ីងីរបស់យើងនៅល្ងាចនេះចាថ្ងៃនេះញ៉ាំបែបไดអែតចាអត់មានបាយទេយើងមានបំពងដំឡូងប rang ហើយហើយណាមួយយើងមានកៅឡាក់បងប្អូនបាច់ញ៉ាំបាយក៏ឆ្អែតដែរចានេះស្ព័មៃនឹងខ្ញុំក៏ភ្លក់ជ្រូកអិលក ចាអូឆ្ងាញ់ខ្លាំងមែនតេនក្តបឫកនឹងគឺយើងចិតយកកន្លែងសបកវាខាងក្រៅបងប្អូនចានេះញ៉ាំជាមួយនឹងសាច់គោងៀតចាសាច់គោងៀតនេះគឺគេលក់កចប់ហើយស្រាច់អញ្ចឹងយើងអត់ចំណាយពេលទៅប្រឡាក់សាច់ហាលសាច់ឬក៏យកទៅអាំងអីតិចទេចាចាស្វាមីនេះខ្ញុំគាត់ថាជ្រូកក្តបឫកនឹងញ៉ាំជាមួយនឹងសាច់ក្រកនឹងក៏ឆ្ងាញ់ដែរចាវាចូលជាតិបានល្អមែនតេនហើយយើងដាក់មកទេតិចតិចមកអូយនិយាយពីថាចាប់ជាតិបងប្អូន ចាឥឡូវចូលដល់វគ្គញ៉ាំកៃឡាក់ម្ដងហើយចាគឺយើងញ៉ាំជំនួសបាយចាកាលាក់ជប៉ុនហ្នឹងគឺផ្អែមឆ្ងាញ់ហើយគេសងូតបានត្រឹមត្រូវមែនតើចានិយាយទៅរសជាតិរបស់គេនេះគឺសិតតែទទួលបានពិនរង្វាន់ណាបងប្អូនជាពិសេសហ្នឹងគឺគេកាត់វាពះកណ្ដាលឲ្យស្អាតអញ្ចឹងហើយយើងគ្រាន់តែបកបន្តិចទៅគឺបានញ៉ាំហើយចានេះសូរិយាក៏កាន់តែអស្ចារ្យដល់គុតដែរបងប្អូនចាអង្គុយកន្លែងនេះចំប្លង់ល្អមែនទែនហើយនឹងខ្ញុំឃើញរលកពីរផ្លែបងប្អូនមើលនេះចាឡងធុំ ចាញ៉ាំញ៉ាំនឹងក៏នឹងឃើញចង់បេះផ្លែពេញប៉ុះតាំងពីតើថ្ងៃមុនយើងទុំតបេះឲ្យពេញប៉ុះនឹងវាអត់តន់ទុំមែនតេប៉ុន្តែយើងចង់ញ៉ាំវាបន្ថែមទៀតដើម្បីជំនួសឲ្យបាយល្ងាចណាបងប្អូនចាダイエットសមកក្លោអញ្ចឹងហើយក៏នាំគ្នាមកបេះផ្្លៀមញ៉ាំបានផ្លែតចានេះគាត់បេះយកផ្លែណាដែលមានពររៀងក្រហមខាងនេះគឺជាផ្លែពេញប៉ុះពរលឿងចាប់ដើមទុំបានទៀតហើយបងប្អូនចាថ្ងៃនេះគឺយើងបេះជាលើកទី2ហើយមកដើមយើងបេះតែពី3ផ្លែគឺញ៉ាំអត់អស់ទេបងប្អូន នេះការដាំដុសបន្លែដាំខ្លួនឯងគឺពិតជាងាយស្រួលអញ្ចឹងចង់បេះស្មាមមិនក៏បានដែរចង់ញ៉ាំពេលណាក៏បានដែរចាបេះដាក់កតុត្រាំទឹកហើយទៀតចាមិនសមមិនគឺមានភ្លៀងហីបងប្អូនអញ្ចឹងទូបីជាយើងបេះអត់លាងក៏បានដែរដោយសារនៅជប៉ុននេះអត់សូវមានដីហុយខ្លាំងទេចាពិសេសតំបន់នៅនឹងខ្ញុំនោះនៅនឹងគឺអត់មានផ្សែងឡានច្រើនទេបងប្អូនចានេះបេះហើយយកមកលាងទឹកកលុកកលុកញ៉ាំភ្លែតតែម្ដងបងប្អូនចា និយាយទៅសបាយមកបែបដែរការចំណាយពេលវេលាជាមួយនឹងក្រុមគ្រួសារបែបនេះចានិយាយពីជាតិដោះហើយលៀងភ្លៀមញ៉ាំផ្លែតែម្ដងបងប្អូនចានៅទាំងទឹកអត់តនស្រោចទឹកអីទេចានេះញ៉ាំជាមួយនឹងមឹកក្រៀមចាស្វាមីនឹងខ្ញុំគាត់ថាឆ្ងាញ់ណាស់ញ៉ាំជាមួយនឹងមឹកអញ្ចឹងចូលចិត្តគ្នាបានល្អបងប្អូនចាដូចនេះខ្ញុំបានជំរាបជូនបងប្អូននៅវីដេអូមុនដែរចានៅប្រទេសជប៉ុនក៏គេអត់ស្ូវញ៉ាំអីអ៊ូអូជប់លៀងចាតហឹងអឹងកងនៅខាងក្រៅផ្ទះដែរ ចាបងយើងញ៉ាំអីចេះគឺយើងញ៉ាំស្ងាត់ស្កាត់នៅសួនផ្លែក្រ ாய் ផ្ទះរបស់យើងចាយើងអាចទៅចែកគ្នាលេងកំសាន្តអញ្ចឹងទៅយូយូយើងអាចមកអង្គុយញ៉ាំចេះម្ដងចាថ្ងៃនេះឃើញផ្កាឃើញអីចាក្លិនឡើងកោបដោយគេបាញ់ក្លិនទឹកអប់អីអញ្ចឹងបងប្អូនចាធម្មតាការញ៉ាំអាហារពេលល្ងាចតិចតិចអញ្ចេះចាបងប្អូនមួយចំនួនប្រហែលជារកគ្រឿងសង្វឹងប៉ុន្តែសម្រាប់ស្ ዋ មីនាងខ្ញុំគឺគាត់រកកាហ្វេបងប្អូនចាតែឬក៏កាហ្វេញ៉ាំក្រោយបាយអញ្ចឹងណាឬក៏ញ៉ាំជាមួយ ខ្ញុំនៅប្រទេសជប៉ុននេះគេមានប្រភេទតែកាត់ស្កោកាត់ខ្លាញ់បងប្អូននៅពេលដែលយើងញ៉ាំអាហារច្រើនចាមានជាតិខ្លាញ់ច្រើនមានជាតិស្កោច្រើនយើងអាចឆុងញ៉ាំជាមួយនឹងអាហារពេលល្ងាចឬក៏អាហារពេលថ្ងៃត្រង់បានចាសម្រាប់អ្នកដែលគាត់លឺខ្លាញ់ច្រើនឬក៏អ្នកដែលគាត់ចង់គ្រប់គ្រងជាតិស្កោក្នុងខ្លួនណាបងប្អូនចាឥឡូវមកញ៉ាំកាឡាក់ទៀតហើយបងប្អូនចានេះញ៉ាំជំនួសឲ្យបាយពេលល្ងាចចាកាឡាក់នោះគឺយើងអាចញ៉ាំពេលព្រឹកក៏បានពេលថ្ងៃក៏បានពេលល្ងាចក៏បានដែរបងប្អូន ចារួចជាតិឆ្ងាញ់ជាប់ចិត្តចាជាពិសេសគឺនៅពេលដែលយើងធ្វើតํานាកសានទៅកន្លែងទេសចរណាមួយយើងតែងតែដាក់តាមឡានយកទៅញ៉ាំណាបងប្អូនចាពេលខ្លះគឺយើងអត់ចង់ឈប់ទិញអីញ៉ាំចាជិះផ្លូវ হাই វេចាអញ្ចឹងហើយយើងខ្ញុំចូលចិត្តញ៉ាំតាមផ្លូវចាឥឡូវយើងញ៉ាំអាហារពេលល្ងាចកំសាន្តនៅសួនផ្លែក្រៅផ្ទះចាប់ឲ្យបងប្អូនចាដល់វេដើរមើលផ្កាមើលបន្លែផ្លែឈើចាមើលដំណាំរបស់យើងម្ដង ចា៎នេះម្រះរបស់យើងរៀនផ្លែចាផ្លែដបងគេបានប៉ុណ្ណាដែរហើយខាងនេះគឺជាផ្លែ blueberry ទុំបានមួយហើយចាខាងនេះវិញគឺជាផ្លែ strawberry នៅខាងក្រៅផ្ទះចាំមុននឹងទៅឡប់ចូលទៅផ្ទះវិញស្ព័មវិញខ្ញុំគាត់ឆ្លាតញ៉ាំបងអែមលៀងមកមួយទៀតចាមកបេះភ្លាមញាំបានភ្លែតតែម្ដងចាផ្លែ strawberry នឹងគឺមានផ្កាពោក្រហមហើយវាទុំជារៀងរាល់ថ្ងៃចានៅសួនផ្លែក្រៅផ្ទះក៏មានទុំដែរបងប្អូន ចា៎លឺវីដេអូរបស់យើងក៏ដល់ទីបញ្ចប់ហើយអរគុណច្រើនសម្រាប់ការទស្សនាក៏ដូចជាការជួយシェចែករំលែករបស់បងប្អូនចា៎បានផ្ដល់ជីកំឡុងចិត្តឲ្យនឹងខ្ញុំចាំបន្តធ្វើវីដេអូជូនបងប្អូនទស្សនាបន្ថែមទៀតចា៎យើងជួបគ្នានៅវីដេអូក្រោយជម្រាបលាបាយបាយ